បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាហ្នឹងហើយបាទស្វាគមន៍មកកាន់កៅតម្រុយឆ្នោតវៀតណាមរបស់យើងប្រចាំថ្ងៃទៀតហើយនៅថ្ងៃទី18ណាបាទខែ8ឆ្នាំ2026បាទអញ្ចឹងសម្រាប់ថ្ងៃ18នេះគឺថាប៉ះចំថ្ងៃអង្គារតែម្ដងបាទ admin ក៏បានត្រៀមនៅលេខតម្រុយថ្មីថ្មីដូចគ្នាណាបាទដើម្បីបាទយកមកចែកជូនដល់ពុកម៉ែបងប្អូនយើងបានយកទៅកំសាន្តលេងទាំងអស់គ្នាណាបាទហ្នឹងហើយអញ្ចឹងសម្រាប់បាទថ្ងៃអង្គារណាបាទអូសម្រាប់ថ្ងៃច័ន្ទថ្ងៃចាស់របស់យើងណាបងប្អូនយើងបាទតម្រូវមានគឺថាចូលបានតែខ្ទង់អូសទេបាទចូលបានតិចមែនទែនបាទចូលបានម៉ោង6អូសហក់បានមួយគ្រាប់ណាតិចមែនទែនបងប្អូនយើងបាទណែមានតែចូលតិចថាតិចចូលច្រើនថាច្រើនហើយណាបាទមិនចេះពលឹះទេនឹងពលឹះបានស្ដីមកវិញបាទអញ្ចឹងមុននឹងឈានចូលទៅកាន់កៅតម្រុយថ្ងៃថ្មីរបស់យើងផងដែរណាមានសូមចាត់ទាំងអស់គ្នាកុំភ្លេចបាទចូលមកតាមដានទស្សនាហើយបាទជួយចុច like ចុចមីដៃមីជើងជំនួយ admin ម្នាក់មួយណាហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលមិនទាន់បានចុចនៅសញ្ញាជាវក៏ដូចជាបើកនៅសញ្ញារូបកណ្ដឹងណាកុំភ្លេចចុចបើកម្នាក់មួយផងបាទដើម្បីក្រុមបានជាការផ្ដល់នៅកម្លាំងចិត្តក៏ដូចជាការលើកទឹកចិត្តមកកាន់ admin ដូចគ្នាផងដែរបាទអញ្ចឹងកុំឲ្យខាត់ពេលរបស់ពុកម៉ែបងប្អូនយើងយូរណា admin ធ្វើការដាក់តម្រុយជូនតែម្ដងសម្រាប់ថ្ងៃថ្មីរបស់យើងបាទអញ្ចឹងសម្រាប់ពីរលេខបាទកដប់ឆែបពីរលេខនៅថ្ងៃ18ណាបាទថ្ងៃអង្គារបាទ admin ឲ្យពុកម៉ែបងប្អូនយើងណាបាទលេខ10ណាបាទ17បាទជាមួយនឹងបាទពីរលេខមួយគ្រាប់ទៀតណាបាទ admin ឲ្យពុកម៉ែបងប្អូនយើងបាទ53បាទចូលគ្រាប់ទី3របស់យើងផងដែរបាទហ្នឹងហើយគ្រាប់ទី3របស់យើងបាទអេមានស្រឡាញ់8ហ្នឹងមកយើងបាទសុំ8មួយថ្ងៃទៀតហើយបាទបាទមានឲ្យ83បាទបុករួមនៅគ្រាប់ចុងក្រោយវិញបាទគ្រាប់ចុងក្រោយគឺថាហ្នឹងហើយបាទមានឲ្យពុកម៉ែបងប្អូនយើងបាទ40បាទ46ណាណែបើតម្រុយរបស់មានណាពីរលេខនេះយកទៅកំសាន្តលេងហើយក៏កុំភ្លេចបាទលេងគុណត្រឡប់ឬក៏ឡើងមួយលេខចុះមួយលេខផងបាទដូចឲ្យមានតែងតែផ្ដាំអញ្ចឹងណាបាទហ្នឹងហើយហើយសម្រាប់អូខ្ទង់របស់យើងវិញបាទអូខ្ទង់របស់យើងវិញបាទអូខ្ទង់គឺថាមានឲ្យលេងតែខ្ទង់10ហើយបាទមកមួយឈុតទៀតឲ្យមានឲ្យលេង8ណាបាទស្រឡាញ់10អូស10ទៅបាទស្រឡាញ់8ក៏អូស8ទៅណាលេងបានគ្រប់ប៉ុស្តិ៍បើយកទៅលេងម៉ោង4ក៏ដាក់ឲ្យដល់ម៉ោងបាទក៏ដាក់ឲ្យដល់ប៉ុស្តិ៍ហូទៅណាបាន5ប៉ុស្តិ៍បណ្ដោយបាទណែហើយជាមួយនឹងបាទ3លេខនេះ3លេខអត់មានឲ្យពុកម៉ែបងប្អូនយើងបាទ153បាទមកមួយឈុតទៀតបាទមកមួយឈុតទៀតអត់មានឲ្យពុកម៉ែបងប្អូនយើងបាទ864ណាណែស្រឡាញ់មួយណាលេខមួយហ្នឹងទៅសម្រាប់3លេខរបស់យើងហើយបើយកទៅលេងហើយកុំភ្លេចលេងគុណត្រឡប់ផងបាទកុំភ្លេចលេងគុណត្រឡប់ផងបងប្អូនយើងណាបាទអត់បានគុណប្រយ័ត្នស្ដាយណាបាទដឹងស្រាប់ហើយលេខធំវាមិនងាយចេញមកត្រង់ឲ្យយើងទេណាបាទភាគច្រើនគឺចេញមកគឺថាបាទលេខឆ្វេងរត់ទៅស្ដាំទៅបាទលេខស្ដាំរត់មកឆ្វេងវិញទៅណាបាទវាឆ្លាស់អញ្ចឹងឯងបើយើងគុណទៅយើងអស់ព្រួយអស់បារម្ភអស់កង្វល់រឿងលេខរត់បាទអញ្ចឹងសម្រាប់តម្រុយថ្ងៃថ្មីរបស់មានគឺមានតែប៉ុណ្ណេះឯងមានក៏សូមមកជូនពរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាដែលបានយកលេខតម្រុយពី channel របស់មានយកទៅផ្សងសំណាងក៏សូមឲ្យបានហេងហេងបានចូលចូលចំចំបឺបឺទាំងអស់គ្នាណាបាទហើយហ្នឹងហើយគឺជាចុងក្រោយក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងណាដែលបាទសូមឲ្យបាទរកស៊ីបាទចេះតែមានចេះតែបានណាលុយចេះតែចូលចំណូលចេះតែកើនគ្រប់ពេលគ្រប់វេលាបាទហើយហ្នឹងហើយមិនថាធ្វើដំណើរទៅទីណាទៅទីណីទេគឺសូមឲ្យជួបតែសុខហើយនិងសុវត្ថិភាពទាំងអស់គ្នាផងដែរបាទអញ្ចឹងបាទថ្ងៃនេះអត់មានបានធ្វើការផ្ទៀងផ្ទាត់ជូនទេបាទស្អែកបាទអ្នកមានធ្វើការផ្ទៀងផ្ទាត់ជូនដល់ពុកម៉ែបងប្អូនយើងណាដើម្បីឲ្យបាទងាយស្រួលបាទឲ្យដឹងច្បាស់ឃើញនឹងភ្នែកទាំងអស់គ្នាតែម្ដងថាមានឲ្យចូលឬក៏មិនចូលបាទកុំឲ្យចេះតែថាគ្មានភ័ស្តុតាងណាបាទអញ្ចឹងសម្រាប់តម្រុយរបស់មាននៅថ្ងៃថ្មីនេះក៏បានឈានចូលមកដល់ទីបញ្ចប់ណាមានក៏សូមគោរពលាពុកម៉ែបងប្អូនយើងបាទចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកថ្មីថ្មីបន្តបន្តទៀតផងដែរបាទមានសូមអរគុណបាទសូមគោរពលា។